ចាសួស្ដីបងប្អូនចានេះតាក់ទងទៅនឹងចា IH67 ចាជីវភាពរវាន់ថ្មីបកកេះបងប្អូនចាចេញពីក្រុមហ៊ុនកណ្ដុងតែម្ដងណាបងប្អូនចាឥឡូវយើងរៀបចំចាចេញទៅខាងចាអឺបងប្រុសចាខាងភ្នំពេញខាងសុកណាបងប្អូនណាចាឥឡូវចាយើងកំពុងធ្វើការចាតេស្តទល់ទៅលើការ print color នៅលើម៉ូដែលរបស់តម្ដងតែតុងម៉ូដែលនេះអែមខ្លាំងបំផុតចាបងប្អូនចាជីវភាពរវាន់ថ្មីចាឆ្នាត A3 ចា print only ចាតែតុងតំណចាគុណភាពនៃការ print color ចាគឺច្បាស់ហាប់ណែនស្អាតខ្លាំងមែនទែនណានេះចាទៅលើយើង print test ទៅលើវិក័យប័ត្រចាបងប្អូនចា color ណាបងប្អូនចា print ស្អាតណាស់បងប្អូនបងប្អូនមានតម្រូវការចាតេតងទៅនឹងការងារចាអាជីវកម្មចាការងារខាងចារោងពុំចាបោះធៀបការធៀបមុនរូបផលរូបភាពឯកសាររដ្ឋបាលទូទៅសិក្ខាបទបញ្ញាបត្រនាមការអីនោះបានបញ្ចប់បងប្អូនចាតេតងម៉ូដែលនេះ trailer ចាអាចអូសក្រដាស់ចារឹងក្រាស់បាន1350ក្រាមណាចាក្រដាស់រឹងក្រាស់អែមចាការងារប្លង់អីចាបានបញ្ចប់បងខាងម្ចាស់អវ៉ាន់ទទួលបានអវ៉ាន់ហេងហេងនោះមុនណាចាមួយចាស់មួយថ្មីចាមានតម្រូវការអាចចាដាក់ការកម្មងបានតែមានតម្លៃពិសេសជូនណាចាអរគុណច្រើន